បបរត្រីពេលយកបងប្អូនក្តៅហុយញ៉ាំហត់បែកញើសគឺថាឃ្លានពេលណាគឺឃ្លានពេលយប់ម៉ោង 11 កន្លះយប់ហើយបងប្អូននៅតែមានបងប្អូនទៅនៅលក់នៅឡើយទេមានតាំងពីកាទៀវបបរត្រីមានគ្រប់សពបងប្អូនឲ្យតែមានលុយទិញគឺថាដាក់ទៅម្ទេសឲ្យច្រើនដូចខ្ញុំនេះបានដឹងថាបែកញើសក្តៅមធ្យមទេងុំដាក់ម្ទេសចូលបែកញើសបបរត្រីក្តៅពេលយប់គឺថាជាទីពេញចិត្តរបស់ខ្ញុំហើយគឺឲ្យតែរបស់ក្តៅគឺចូលចិត្តណាស់កាទៀវបបរហត់ក្តៅចូលចិត្តញ៉ាំអ្វីដែលថាធ្វើឲ្យយើងចេញញើសចូលចិត្តញ៉ាំរបស់បែបហ្នឹងមិនដឹងជាដើម្បីសុខភាពឬក៏យ៉ាងណាទេព្រោះថាញ៉ាំម្ទេសបែបហ្នឹងគឺមិនមែនដើម្បីសុខភាពទេចាហត់ក្តៅដើម្បីសុខភាពតែបើដាក់គ្រឿងចូលទៅសុទ្ធតែរបស់បំផ្លាញសុខភាពហើយគឺថាគ្មានជំនួយសុខភាពអីទេ